ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំស្លមកជួយយួនត្រីស្រែបងប្អូនចាមានប្រហុកនឹងខ្ញុំក៏ច្រាំរួចហើយមានខ្ទឹមសមានអំពិលទុំនេះខ្ញុំច្បាច់រួចហើយទឹកត្រីក៏លាយរួចហើយដែរបងប្អូនឥឡូវឆ្អិនណាបងប្អូនមកចូលរួមមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនចាមានរសជាតិឆ្ងាញ់បងប្អូនអើយចាបងប្អូនមើលរបៀបនឹងខ្ញុំស្លទាំងអស់គ្នាជាដំបូងនេះខ្ញុំបំពងខ្ទឹមសិនណាបងប្អូនចាខ្ទឹមនឹងខ្ញុំបំពងឲ្យរាងក្រហមឲ្យរាងឈ្ងុយបន្តិចចឹងណាបងប្អូនចាបាទនេះខ្ញុំដួសដាក់ចានទុកសម្រាប់ដែលយើងស្លហើយបងប្អូនចាស្លហើយយើងថែមស្លឆ្អិនដែរយើងថែមពីលើចឹងណាបងប្អូនដើម្បីឲ្យឈ្ងុយបងប្អូនចាឥឡូវរៀងក្រហមបន្តិចណាបងប្អូនចាក្រហមបន្តិចហើយក៏នាងខ្ញុំដួសដាក់ចានបងប្អូនចាលើដួសដាក់កូនចានទុកសម្រាប់ដែលនាងខ្ញុំស្លឆ្អិនបងប្អូនចាឥឡូវក៏នាងខ្ញុំចាប់ផ្ដើមឆាប្រហុកបងប្អូនចានឹងធ្វើម្ហូបអីទេបងប្អូនអើយរៀងរាល់ថ្ងៃនេះបងប្អូនយូរជាន់ដានក្តៅចឹងណាបងប្អូនចាឥឡូវនាងខ្ញុំឆាប្រហុកឲ្យរៀងឈ្ងុយបន្តិចចាឆាប្រហុករៀងឈ្ងុយបន្តិចហើយក៏នេះខ្ញុំចាប់ផ្ដើមដាក់ឆាត្រីបងប្អូនចាកូរឲ្យរៀងឈ្ងុយបន្តិចចឹងណាបងប្អូនបាននេះខ្ញុំចាក់ត្រីចាសំទោសបងប្អូនអើយរៀងខាស់បងប្អូនចាឥឡូវរៀងឈ្ងុយបន្តិចហើយក៏នេះខ្ញុំចាក់ត្រីបងប្អូនចាត្រីនឹងក៏នេះខ្ញុំឆាឲ្យរៀងឆ្អិនចឹងណាបងប្អូនចាមិនឲ្យឆ្អិនមុំពេកទេបងប្អូនឲ្យឆ្អិនមិនឲ្យឆ្អិនខ្លាំងពេកឲ្យឆ្អិនមិនល្មមចឹងណាបងប្អូនរួចទៅយើងយកទៅដាក់ស្លបងប្អូនចាកុំឲ្យឆ្អាបបងប្អូនចាឥឡូវវាអូខេណាបងប្អូនចាឆ្អិនហើយក៏នេះខ្ញុំចាប់ផ្ដើមដាំទឹកស្លចាឡើងទឹកកពុះដែរណាបងប្អូនចាទឹកពុះហើយក៏នេះខ្ញុំដាក់បន្លែបងប្អូនចាបន្លែមានដូចជាក្អៅឈូកប៉េងប៉ោះម្នាស់មានតែ3មុខហ្នឹងទេបងប្អូនហើយចានេះខ្ញុំអត់ដាក់បន្លាទេណាបងប្អូនចាឥឡូវចាប់ផ្ដើមដាក់បន្លែបងប្អូនចាដាក់បន្លែឲ្យរៀងពុះបន្តិចក៏នេះខ្ញុំដាក់ទឹកត្រីប៊ីចេងស្ករចាគ្រឿងក្រៅស្រេចចំណូលចិត្តបងប្អូនណាចារួចទៅនឹងខ្ញុំដាក់ទឹកម្ជូរអំពិលចានេះខ្ញុំដាក់ទឹកត្រី2ស្លាបព្រាបាយប៊ីចេង1ចុងស្លាបព្រាស្ករស1ស្លាបព្រាបាយបងប្អូនចាចំណែកបងប្អូនស្រែចំណូលចិត្តបងប្អូនណាចាឥឡូវអូខេហើយក៏នេះខ្ញុំដាក់ត្រីចាដាក់ត្រីដែលនេះខ្ញុំបំពងហើយហ្នឹងបងប្អូនចាយើងដាក់អញ្ចឹងកុំឲ្យឆ្អាបណាបងប្អូនចាដាក់ក្រោយអញ្ចឹងព្រោះត្រីឆ្អិនហើយក៏នេះខ្ញុំដាក់ក្រោយបន្លែណាបងប្អូនចាឥឡូវក៏អូខេណាបងប្អូនខ្ញុំដាក់សំទោសបងប្អូននេះខ្ញុំដាក់ម្អមនិងជីយ៉ាណានិងខ្ទឹមបំពងបងប្អូនចាបងប្អូនមកញ៉ាំជុំគ្នាជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនចាមានរសជាតិឆ្ងាញ់បងប្អូនចាមកជួយយួនត្រីស្រែចាបងប្អូនចាបងប្អូនមកចូលរួមមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនជាតិណាបងប្អូនអើយក្លិនក៏ឈ្ងុយដែរណាបងប្អូនចាចូលរួមមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនមានរសជាតិឆ្ងាញ់ក្តៅហុយជាតិណាបងប្អូនចាត្រីស្រែបន្លែក៏ធម្មជាតិណាបងប្អូនចាបងប្អូនចូលរួមមួយនឹងខ្ញុំទាំងអស់គ្នាណាបងប្អូនចាជាតិណាបងប្អូនក្តៅ